សួរថាធ្លាប់ដែរឃើញពងត្រីធំធំអត់ហើយធ្លាប់ដែរញ៉ាំពងត្រីបំពងអត់បើថាដែរញ៉ាំទេមកចូលមើលវីដេអូនេះទាំងអស់គ្នាដើម្បីដឹងពីវិធីធ្វើចឹងណាហ្នឹងហើយហើយបើចង់ញ៉ាំមើលវីដេអូនេះទៅអាចធ្វើបានហ្នឹងហើយតែកំភ្លេចណាត្រូវមានលក់ដូចជាទឹកសក់ស្ពៃសាឡាត់មានការ៉ុតមានអីចឹងណាហ្នឹងហើយមានច្រើនមុខតិចមកក៏បានដែរដើម្បីយើងយកញ៉ាំជាមួយពងត្រីពងរបស់យើងចឹងណាពួកអីញ៉ាំមានបន្លែបានឆ្ងាញ់ឥឡូវអត់មានអីច្រើនទេគឺយើងធ្វើការលាងពងត្រីហើយបន្ទាប់មកយើងធ្វើការលាងបន្លែហ្នឹងឯងហ្នឹងហើយយើងលាងឲ្យវាស្អាតទៅដើម្បីជំរះធូលីដីឬក៏សត្វល្អិតថ្នាំផ្សេងផ្សេងចឹងទៅហ្នឹងហើយបើសិនជាបងប្អូនចង់លាងឲ្យស្អាតលាងជាមួយទឹកអំបិលទៅឬក៏លាងជាមួយម៉ាស៊ីនលាងបន្លែក៏បានដែរពួកឥឡូវគឺមានណាហើយក៏មានយូរហើយមកទៅតែយើងអត់ដឹងចឹងណាហ្នឹងហើយទិញមួយទៅចាចាយោចាយអីខ្លះទៅដើម្បីសុខភាពជាបន្តទៀតគឺយើងធ្វើការច្រាមខ្ទឹមដើម្បីយកទៅលាយគ្រឿងជាមួយនឹងជាមួយអីជាមួយគ្រឿងយើងហ្នឹងហ្នឹងហើយតោះមកគឺយើងធ្វើការគោពងទីចំនួន2គ្រាប់ទៅហើយលាយជាមួយនឹងម្សៅបំពងរបស់យើងចឹងណាបងប្អូនអាចដាក់ម្សៅបងមួយណាក៏បានដែរតែបើសិនជាដាក់តាមរូបភាពនេះអាចឆ្ងាញ់ជាងហ្នឹងចឹងណាតោះមកបន្ថែមជាមួយទឹកត្រីស្ករបន្តិចបន្តិចទូចឹងទៅតាមរសជាតិដែលបងប្អូនចង់បានចឹងទៅប្រែផ្អែមស្រាប់អីចឹងទៅតាមចំណង់ចំណូលចិត្តហ្នឹងហើយតោះមកយើងធ្វើការថែមទឹកបន្តិចមកឲ្យកូវាទៀតមកចុងក្រោយគឺយើងបន្ថែមជាមួយនឹងទឹកប្រេងខ្យងចំនួន1ស្លាបព្រាមកបានហើយកូវិតវាទៀតមកហ្នឹងហើយអូអត់អស់ហើយកុំភ្លេចថែមជាមួយនឹងម្រេចចឹងណាដាក់ចង់ស្លាប់ព្រៀនតិចមកហើយបន្ទាប់មកជិះដាក់ពងត្រីរបស់យើងកូវិតវាទៀតមកហើយមិនសុវ័យច្រវល់ណាប្រយ័ត្នបែកហើយបន្ទាប់មកទៀតគឺយើងធ្វើការបុកផ្ទឹមជាមួយនឹងម្ទេសដើម្បីលាយជាមួយនឹងទឹកត្រីហើយខ្លះជាទឹកត្រីកោះកងនោះអីតោះមកដាក់ស្ករចេញទៅតាមចំណង់ចំណូលចិត្តទៅប៉ុន្តែចំពោះតែខ្ញុំគឺខ្ញុំធ្វើការដាក់ប៊ីចេងស្ករយ៉ាងច្រើនបន្តិចងាប់ទៅទៅនំផ្អែមងាប់ងាប់ហើយគ្រូឆ្មាថ្ងៃនេះបាទធម្មជាតិទៅបានផ្ទះបងប្អូនបេះឲ្យនោះងាប់ហើយគាត់ថាអូយធម្មជាតិសុទ្ធសាតហេតុអីបងខ្ញុំចូលចិត្តដូចស្អីទឹកវាច្រើនទូចទូចកុំឃើញទូចចឹងណាទឹកច្រើនសន្លប់ងាប់ហើយមិនដល់ធំអត់ប្រយោជន៍ហើយតោះមកគឺយើងធ្វើការដាក់ទឹកត្រីមួយឆូតមកខ្លះជាទឹកត្រីកោះកងបាទងាប់ហើយអ៊ីស៊ីណោះតោះមកគឺយើងធ្វើការចាក់ខ្ទឹមក្រហមដើម្បីដាក់ជាមួយនឹងទឹកត្រីរបស់យើងដែរចឹងណាដើម្បីបន្ថែមរសជាតិឈ្ងុយឆ្ងាញ់ឈ្ងុយឈ្ងប់នោះអើយបន្ថែមរសជាតិកាន់តែចង់ញ៉ាំនោះអើយហើយតោះមកយើងចិតជាមួយនឹងស្លឹកខ្ទឹមដើម្បីដាក់ទៅលើពងត្រីរបស់យើងងាប់ហើយពងត្រីនេះហ่าថ្មតោះដូចពងគោដូចពងឆ្កែបងវាធំធំបងប្អូនខ្ញុំឃើញញើតចង់និយាយថាហ៊ានញ៉ាំទេនិយាយមែនធ្វើហើយអត់មានអ្នកគេញ៉ាំទេចង់និយាយថាអត់ញ៉ាំទៅខ្ញុំទេមិនមែនអត់មានអ្នកគេញ៉ាំទេប៉ុន្តែលើថានឹងគុណធិវិថាញ៉ាំឲ្យឆ្ងាញ់តែនេះនឹងគុណធិវិថតណាហ្នឹងហើយវិថតវិធើទេខ្ញុំអត់ដឹងអីទេខ្ញុំគាត់ថាចូលសម្លេងទេពេលគេធ្វើញ៉ាំបាននៅកន្លែងហ្នឹងទេហ្នឹងហើយបាននៅការចាក់ស្ដែងគេធ្វើអញ្ចឹងណាមកឥឡូវស្ដាប់ប៉ុណ្្នឹងបានហើយទៅមើលវិធីជៀនទាំងអស់គ្នាចាំទាំងអស់គ្នាឥឡូវកំពុងកែជិះរបស់យើងបានកំពុងហើយចាថាទៅក្នុងមិនតែចាអូមកបន្លែយើងផងចាអូអូទៅក្នុងខ្លាំងដល់ឥឡូវទៅរកបានធ្វើសុំការញ៉ាំបន្តិចសិនចឹងអូចាញ់ចាអត់អត់យូនហើយហត់ហត់ទៀតអូយ